ែម៉ែអស់លុយចាយណៅឲ្យចាប់ដាំជើសិនហ៎អាយចាយលុយស្ទៅត្រូវធៀបគ្នាទេអាយចាក់វាលុយតែលុយដូចអត់ចាក់វាអាយសោះសុបាយនេះខ្លួនអត់លុយអត់សក្សាត្រូវអញចាំមកស្នាដោយបច្ចាអញសាបច្ចាឲ្យពន់វាយអរៀងស៊ូបាយក្បាលតែប្រំបាយអូនគឺទៅមិនស្រួលកាតជិះរឿងប្រុសប្របាណាចុះបណ្ដាអាចក៏ពន់ខ្លាចពន់វាយអាយនេះសៃលោកកាកឲ្យពេកខឹងប្តីហាក់ធាក់តែជើងពីរឲ្យប្រាប់ត្រែងដោយបច្ចាអាយអត់ខ្លាចចាំដែរឃើញឈ្លោះគ្នាចាំពេលជីវិតអេវ៉ាន់ដាឌីស្ត្រាក់លះបោកប្រាប់ស្ដីបិលបីឲ្យបាក់បៀកការហៅមួយឆ្នាំពេញឆ្លោះគ្នាពេញមួយឆ្នាំឥឡូវត្រូវគ្នាវិញអាចឆ្កល់គេខ្លាចគេបានយូរយូរបែរណាក្តីសម័យអញចង់បានស្នេហាដូចបច្ចៈស៊ូបាយក្បាលតែមិនបាយប្រពន្ធអីគេបានថាព្រឺផងយើងចឹងបែតបានប្រពន្ធល្អធ្វើបានប្រពន្ធដល់ឆ្លៃប្រពន្ធទេហើយដល់ពេលបានប្រពន្ធខាចវាយផឹកវាយហ្គេចឆ្លៃគាត់តោលមិនស្អីខ្លះកាចបើប្រែកតតែជេរប្តីបីនេះចឹងបានថាអញយកប្រពន្ធទេអីខ្លាចកធ្វើបាក់ចិត្តសុកចិត្តទុកកំឡោះអើមើມັນការដាច់ខាតអាចបដាច់ចិត្តយកប្រពន្ធទៅអើយខ្លាចគេធ្វើបាបគិតមើលឫស្សីឡើងផឹកខ្លាចគេប្រុសអាចចាច់គេហើយឬស្រីហារកឲ្យចាប់ខុយចាប់ខុយយើងធ្វើស៊ីអូប្រាក់ខែតិចតួចគេមើលយើងទេខ្លោអេគឺមើលងាយមើលទៅស៊ីអូមានអីអត់ឥឡូវប្រាក់ខែ108មែនអាចមើល5ឆ្នាំទៀតបំឡងអត់200ឥឡូវស្បមានចាយមែនឡូវឲ្យដើរសួរមកប្រុសស្មោះពីណាលើស៊ីអូហើយរៀនផ្នែកអីអញរៀនIT នេះអាចដែរអញរៀន IT រៀនចាប់ធ្វើ CEO អញខ្ញុំខ្វល់ធ្វើការយើងបាត់ពិសោធន៍ធ្វើអីក៏បានឲ្យតែបានប្រាក់ខែអីចាក់ឃើញការអសើចអីមិនខ្វល់រឿងរៀននេះអ្នកខ្លះរៀនកណីដល់ពេលរៀនចាប់ចាញ់ឆុងកាហ្វេអើយអីលើលោកនេះអ្វីអ្វីវាបាត់ទៀងហ្នឹងបែរទេអីដែរទៀងគឺលុយបង់ចង់ធនាគារអើបែរណា